ชื่อฐาน VDC คุณภาพอดอมภาพแข็งแรงภาพភាពជាអ្នកដឹកនាំវិស័យអប់រំឥឡូវនេះកម្ពុជាយើងកំពុងតែរីកដុះដាលពាក់ព័ន្ធនឹងជាពិសេសនោះគឺសាលា VDC នេះដែលការពិព្រឹកមិញបាទការពិព្រឹកមិញនៅថ្ងៃព្រឹកមិញបាទនៅថ្ងៃទី19បាទខែធ្នូយើងនេះបាទនៅវិទ្យាស្ថានVDC បានប្រារព្ធពិធីបើកបវេសនាការឆ្នាំ2019និង2020ក្រោមអធិបតីភាពអាយដាំបណ្ឌិតជួនជីវិនប្រធានក្រុមប្រឹក្សាភិបាលវិទ្យាស្ថាន VDC ក្នុងពិធីនោះដែរប្រធានក្រុមប្រឹក្សាភិបាលក៏បានប្រគល់សញ្ញាបត្របាទវិជ្ជាជីវៈនិងបានសរសើរជូនសិក្ខាកាមនិស្សិតជ័យលភីជាច្រើនអ្នកទៀតបាទព្រមទាំងថវិកានិងសម្ភារៈមួយចំនួនដល់បុគ្គលិកសាលាសាស្ត្រាចារ្យនិងសិស្សានុសិស្សដែលចូលរៀនបាទលោកស្រីអ្នកនាងកញ្ញាព័ត៌មានលម្អិតសូមឲ្យលោកកតុងរាយការណ៍ជូនបាទអរលោកស្រីជាទីមេត្រីគឺអាយដាំបណ្ឌិតជួនជីវិនប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថាន VDC បានថ្លែងថាវិទ្យាស្ថាន VDC គឺជាស្ថាប័នអប់រំនិងបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈឯកជនដែលត្រូវបានទទួលស្គាល់ដោយរាជរដ្ឋាភិបាលកម្ពុជាក្រោមការគ្រប់គ្រងរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចក្ខុវិស័យរបស់វិទ្យាស្ថាន VDC គឺផ្ដល់នូវការអប់រំប្រកបដោយគុណភាពការបណ្ដុះបណ្ដាលឲ្យមានចំណេះដឹងដើម្បីទទួលបាននូវគុណវុឌ្ឍិនវានុវត្តប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិហើយធ្វើឲ្យសិស្សនិស្សិតមានទំនុកចិត្តលើសមត្ថភាពនិងភាពជាអ្នកដឹកនាំឆ្នើមនាពេលអនាគតតម្លៃស្នូលនៃវិទ្យាស្ថាន VDC គឺគុណភាពឧត្តមភាពភក្តីភាពភាពជាអ្នកដឹកនាំហើយក្នុងនោះអៃដាមបានបញ្ជាក់ផងដែរថាកម្មវិធីបណ្ដុះបណ្ដាលមានចំនួន3កម្រិតដែលរួមមានកម្រិតបរិញ្ញាបត្រវិជ្ជាជីវៈបរិញ្ញាបត្ររងនិងបរិញ្ញាបត្រដែលមានមហាវិទ្យាល័យចំនួន6គឺមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មមហាវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាមហាវិទ្យាល័យសិល្បៈមនុស្សសាស្ត្រនិងភាសាមហាវិទ្យាល័យសัพพัชកម្មនិងវិស្វកម្មស៊ីវិលមហាវិទ្យាល័យអេឡិចត្រូនិកនិងមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសង្គមដែលការបណ្ដុះបណ្ដាលវិជ្ជាជីវៈនេះមានរហូតទៅដល់17ជំនាញឯណោះបាទនៅក្នុងនោះដែរគឺអៃដាំបានបញ្ជាក់ថាវិទ្យាស្ថានមានបុគ្គលិកសរុបប្រមាណជា17នាក់ដែលក្នុងនោះស្រី13នាក់សាស្ត្រាចារ្យចំនួន27នាក់ស្រី2នាក់សិស្សនិស្សិតដែលកំពុងតែសិក្សាសរុបចំនួន852នាក់ស្រីចំនួន282នាក់ដែលក្នុងនោះកម្រិតវិញ្ញាបនបត្រវិជ្ជាជីវៈនោះចំនួន196នាក់ហើយកម្រិតបរិញ្ញាបត្ររងចំនួន46កម្រិតបរិញ្ញាបត្រចំនួន610នាក់សិស្សដែលបានបញ្ចប់ការសិក្សារួចហើយគឺមានចំនួន512នាក់ដែលក្នុងនោះកម្រិតវិញ្ញាបនបត្រវិជ្ជាជីវៈគឺ512នាក់ឯណោះបាទ